ស្បែកក៏ត្រូវការបញ្ចេញជាតិពុលដែរការបញ្ចេញជាតិពុលឲ្យស្បែកគឺជាវិធីមួយយ៉ាងក្នុងការបញ្ជាភាពចាស់របស់ស្បែកនៅពេលដែលអ្នកមានទម្លាប់រស់នៅមិនល្អក៏អាចប៉ះពាល់ដល់ស្បែករបស់អ្នកផងដែរដូច្នេះអ្នកគួរតែពិសារទឹកឲ្យបានច្រើនទៅវាអាចជួយការពារស្បែករបស់អ្នកឲ្យមានភាពស្រស់ថ្លាប៉ុន្តែអ្នកគួរតែកាត់បន្ថយញ៉ាំភេសជ្ជៈដែលផ្អែមទៅវាជួយរក្សាស្បែករបស់អ្នកឲ្យក្មេងជាងវ័យព្រោះភេសជ្ជៈដែលផ្អែមទាំងនេះនឹងធ្វើឲ្យឈាមរបស់អ្នកស្អិតដូច្នេះស្បែកអ្នកនឹងមិនថ្លាឡើយដែលមានលក្ខណៈស្រអាប់មិនសស្អាតដូចអ្នកដទៃនោះទេដូច្នេះអ្នកគួរតែញ៉ាំទឹកឲ្យបានច្រើនទៅឲ្យការពារស្បែករបស់អ្នកស្អាតជានិច្ចនិងមិនងាយចាស់